រដ្ឋបាលរាជធានីភ្នំពេញណែនាំជាថ្មីមិនអោយប្រមូលភាសីពីអ្នកលក់ដូរតាមកញ្ច្រែងកញ្ជើល្អីនិងការលក់ដូរចល័តគ្រប់ប្រភេទនៅរាជធានីភ្នំពេញខណៈអ្នកលក់ដូរតាមម៉ូតូនិងកញ្ច្រែងនៅផ្សារមួយចំនួនអះអាងថាពួកគេនៅតែបន្តបង់ភាសី ក្នុងសេចក្តីណែនាំរបស់រដ្ឋបាលរាជធានីភ្នំពេញចេញនៅថ្ងៃទី30មួយខែតុលាឆ្នាំ2023ស្តីពីការមិនប្រមូលភាសីនិងការបង់ថ្លៃផ្សេងៗចំពោះការលក់ដូរតាមកញ្ច្រែងកញ្ជើល្អីនិងការលក់ដូរចល័តគ្រប់ប្រភេទនៅរាជធានីភ្នំពេញបញ្ជាក់ថា សាលារដ្ឋាភិបាលភ្នំពេញណែនាំដល់រដ្ឋបាលខណ្ឌសង្កាត់គណៈកម្មការផ្សារនិងភិគីពាក់ព័ន្ធទាំងអស់ត្រូវអនុវត្តសាលាចរចេញកាលពីថ្ងៃទី9ខែធ្នូឆ្នាំ2016ស្តីពីការលុបការបង់ថ្លៃចំពោះប្រជាពលរដ្ឋលក់ដូរតាមកញ្ច្រែងកញ្ជើល្អីឲ្យកាន់តែមានប្រសិទ្ធភាព សាលារដ្ឋាភិបាលភ្នំពេញបន្ថែមថាក្នុងករណីមានបុគ្គលណាទាមទារឬបង្ខំឲ្យអាជីវករបង់ភាសីឬបង់ថ្លៃផ្សេងៗផ្ទុយពីការកំណត់ក្នុងសាលាចរត្រូវខាត់ខ្លួនជាបន្ទាន់ដើម្បីអនុវត្តទោសតាមច្បាប់ សម្រាប់អាជីវករសាលារដ្ឋាភិបាលភ្នំពេញបានណែនាំឲ្យមានការលក់នៅតាមទីតាំងដែលអាជ្ញាធរផ្សារបានរៀបចំជូនជៀសវាងការលក់ដូរតាមដងផ្លូវដែលប៉ះពាល់ដល់សោភ័ណភាពនិងសណ្តាប់ធ្នាប់សាធារណៈរដ្ឋបាលរាជធានីភ្នំពេញក៏បានណែនាំអាជីវកររាយការណ៍ទៅអាជ្ញាធរមានសមត្ថកិច្ចដែលនៅជិតបំផុតឬតាមរយៈប្រព័ន្ធទូរស័ព្ទហតឡាញ12កែ95ដើម្បីចាត់វិធានការរដ្ឋបាលនិងវិធានការច្បាប់ចំពោះជនបង្កបានទាន់ពេលវេលាទៅលើអ្នកទាម
khăn trong ca mớn, nẹ xa rì khen dối, ả dụ sai sập chăn ám, thay lại anh thá, nẹ xa rì mẹn bàn đơn ở phía sạc đây nè nón, rồi bỏ rõ tà bà rì tình hình phân bánh nụ tì. Nẹ xa rì nơi tay bàn tòi lôi tên nẹ dập phía xí, chỉ riêng rõ thằng ấy, chấm nối mùi bò riêng. Nẹ xa rì bạp nẹ xa bò rà miến, vì ổ ế thà. កំពុងឆើអាំងត្រីដើម្បីទូលក់បាយមហូបថ្ងៃត្រង់នៅទល់មុខផ្សារកាប់គោអ្នកស្រីឆាន់គុនធាអាយុ33ឆ្នាំប្រាប់ថាអ្នកស្រីនៅតែឲ្យលុយភាសីជារៀងរាល់ថ្ងៃ500ទៅ1000រៀលអ្នកស្រីថាអ្នកស្រីចង់ឲ្យអ្នកពាក់ព័ន្ធអនុវត្តការមិនយកភាសីតែតាមការណែនាំរបស់រដ្ឋបាលរាជធានីភ្នំពេញចង់ឲ្យគេជួយសម្រួលទៅពលអ្នកខ្លះមានដឹកកង់ដឹកអីចឹងយកគ្នាដែរ កំពុងឆើលក់ផ្លែឈើតាមម៉ូតូនៅផ្សារកាប់គូដែលនោះលោកពើកុសលអាយុ34ឆ្នាំប្រាប់ VOA ថាលោកមិនបានដឹងអំពីព័ត៌មានដែលរដ្ឋបាលរាជធានីភ្នំពេញប្រកាសមិនឲ្យយកភាសីពីអ្នកលក់តាមម៉ូតូឬតាមកញ្ច្រៃនោះទេព្រោះអាជ្ញាធរមូលដ្ឋានមិនបានចុះណែនាំ ទោះយ៉ាងណាលោកថាការយកភាសីពីលោកចំនួន500រៀលជារៀងរាល់ថ្ងៃនេះมันមានបញ្ហាសម្រាប់លោកនោះទេយកប្រប៉ុណ្ណឹងក៏វាមិនអីទេព្រោះគាត់ជួយស្រួលយើងជួយអីអញ្ចឹងណាគាត់ជួយមើលខាងអូនត្រូវផ្នែកយមុខយើងដែរតែអញ្ចឹងណាមកគាត់ថាអ្វីដែលសំណូមពរនោះឲ្យអ្នកដែរមកយកនោះគឺត្រូវមានលិខិតចេញជាការឬក៏ជាអីសំណត់សម្គាល់មួយថាមិនមែនជាជនខ្លាំងខ្លាំង អ្នកស្រីនឹងធីរីដែលអះអាងថាជាជំនួយការប្រធានសាកັບគោប្រាប់ VOA ថាក្រោយសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលរាជធានីភ្នំពេញសន្និសុខភាសាមិនបានយកភាសីពីអ្នកលក់ដូរតាមកញ្ច្រែងឬកញ្ជើទៀតនោះទេខ្ញុំបានឃើញផេកបោះស្លាក្រុងគាត់ប្រកាសដែរអូនផ្សាយមកឃើញគាត់ថាឲ្យលើកលែងអត់ឲ្យយកភាសីតាមកញ្ច្រែងកញ្ជើអីចឹងណាតែ បញ្ហាផ្សារនេះអញ្ចឹងដែរគេគាត់អត់បានយកទេអូនគាត់យកតែតាមតែក្នុងកន្លែងតូចកន្លែងអីចឹងណាពេលគាត់ដើរយកដូចជាខ្ញុំអញ្ចឹងខ្ញុំគួយលក់មានតូចអញ្ចឹងគាត់យកអ្នកស្រីបន្ថែមថាពលរដ្ឋភាគច្រើនតែងតែច្រឡំអំពីការយកភាសីផ្សារនិងការយកលុយដោយអាជ្ញាធរខណ្ឌអ្នកស្រីថាការយកលុយភាសីផ្សារគឺយកតែអ្នកលក់ដូរមានតូចត្រឹមត្រូវតែប៉ុណ្ណោះក្នុងខាងខាន់គេខាងមុខនេះ គេយកពីប្រព័ន្ធ2000ខណ្ឌគេយកផ្សេងអានឹងស្ដាប់ធ្នាប់ខណ្ឌស្ដាប់ធ្នាប់អីអានឹងអាផ្នែកស្អីស្អីគេបីមុខអាបងមួយគោះវែងគាត់យកផ្នែករបស់គាត់ផ្សេងហើយបងខាង
លោកគៀងលះអភិបាលខណ្ឌចំការមើលប្រាប់ VOA នៅថ្ងៃប្រហ័សនេះថាអាជ្ញាធរខណ្ឌមិនបានចូលយកលុយសំដាប់ធ្នាប់ពីពលរដ្ឋដែលជាអ្នកលក់ដូរតាមផ្លូវនិងនៅខាងមុខផ្សារកັບគូនោះទេលោកថាអាជ្ញាធរក៏បានរៀបចំអាជីវករប្រាប់ផ្លូវឲ្យបានត្រឹមត្រូវផងដែរដើម្បីកុំឲ្យស្ទះចរាចរណ៍និងសំដាប់ធ្នាប់ជាដើម គោលការណ៍យកលុយនោះគឺបាច់ខាតហ្មងហើយតែការហ្នឹងបើខ្ញុំបានដឹងមានភស្តុតាងជាក់ស្ដែងអាហ្នឹងនឹងមានវិធានការរដ្ឋបាលរបស់ខ្ញុំហើយអត់ឲ្យមានទេបាទការប្រជុំការអីគឺបានហាមរំខានតែលើនេះលោកក៏ស្នើឲ្យពលរដ្ឋរាយការណ៍មកអាជ្ញាធរប្រសិនបើមានជនណាម្នាក់ចុះទាលុយសំដាប់ធ្នាប់ឬយកភាសីពីអ្នកលក់ដូរតាមកញ្ច្រែងកញ្ជើល្អីនិងការលក់ដូរចល័តជាដើមចំណែកអ្នកលក់ដូរមួយចំនួននៅក្នុងផ្សារបឹងកេងកងអះអាងស
đảm bày xong khá bình chìa, bố rõ mà nét, đại chơi đâm náng, bàm pra viêu ế, đại xong màn bình chân chú mua, nâng tuân là tì thá, xa màn dơ phía xì phí nẹ lụt đố, tam cân chơi ránh, cân chứ, là ấy, chứ dũ mực hời. Lúc bàn thai em thá, cả bằng ảnh mây trong nguồn bây rơi riêng nú, cứ đòi xa nẹ lụt đố, bàn lụt bàn lái, nâng rà bò xanh khăn ông xa chìa chân trái, rưu mình cần lại cho ba lóa, đại khó phí nẹ lụt đố, tam cân chơi ránh mà đôi mà cà. Thêm mình xem đồ bây giờ bố rốt đồng bây áp phí vọng sân đẹp hiếp lúc dòng cơm ếng thay anh thá cả bàn to giờ phía xì lơ bố rốt đã được xì tạch tuốt của tay bàn chóp rồi rừng ní cả làng dưới mực hời lúc bàn thay em thá cả anh vọt kịch ca nè miền bàn sân đẹp hiếp cứ thơ anh vọt bắp ở bán tầng răng không hôn phía xì na không phía xì na để nơi để dô lùi chân xa na để nơi để anh ấy nhạt ở phù và dô phía xì thờ lơ nệ để lộ đô cập bệnh cập bộ nâng cứ bởi sân nằm miền chẳng cứ sao ta chặt vì thiên là ca lúc cho cái sân dạ cho môi coi thì chẳng ta bạn bởi thập thiên xa miền ca khúc khuất thế đọc thiên xa nó cho lắm bạn nâng miền miền nó bắt nâng bạn bởi sân này dương đâu ta nơ ta thắc thân bà tam sa ra chó đã chạy nơi khai thị pram buôn khai thân ú chân nam phi bọn đọc pram muối bàn xong rạch lục cho cả băng phía xí nâng cả băng thay tàng lái vì nẹ lụa đô tam cần trái là ấy vì cần lái lụa đô nâng tam sa tàng ó còn tay chưa rơi rưới kê nơi tài khơi miên ca lực lang thá miên ca do phía xí vì nẹ lụa đô tam sa môi chấm nuốt đỏ đài rê ca vì đê tàn nếp nông phấn nhóm lo liệp liệp VOA.